ខ្ញុំបានមកបន្តិចតម្លៃល្អសម្រាប់បាទប្រម៉ូសិនខែនេះគឺតម្លៃធានាជូនបងប្អូនល្អមែនតើបាទក៏ជាប្រម៉ូសិនចិត្តបុណ្យគ្រីស្មាស់និងបុណ្យណូអែលដែរនិងបុណ្យឆ្លងឆ្នាំបាទគឺ2019ចូល2020តម្លៃពិសេសសម្រាប់បងប្អូនដែលត្រូវការបាទ V30 Plus បាទថ្ងៃនេះគឺអត់មាន V30 ទេបាទដោយសារ V30 Plus តែម្ដងបាទ V30 Plus នេះគឺ RAM 4G 128G ប្រភេទអេក្រង់បាទស្អាត IP OLED បាទនិងប្រភេទ model នេះគឺប្រភេទបាទ Snapdragon chipset និង CPU បាទ 2.5GHz សម្រាប់បងប្អូនដែលត្រូវការ grade A បាទ135ដុល្លារទេបាទ135 grade A ស្អាតតែម្ដងអញ្ចឹងបងប្អូនដែលត្រូវការតម្លៃនេះគឺពិសេសបាទ RGB 30+RAM 128GB លក់ឲ្យតែ135ដុល្លារទេនឹងបងប្អូនចង់បានស្ទើរតិចតិចបាទគឺ Grade B ដែលមានតម្លៃត្រឹមតែ125បាទនេះគឺនៅលើដៃខ្ញុំនេះបាទមាន2តម្លៃបាទគឺ135និង125អញ្ចឹង RAM 4 128GB សម្រាប់ប្រភេទ model សម្រាប់បងប្អូនដែលត្រូវការថ្មកាន់អ៊ីនធឺណិតលឿននឹងមានកាមេរ៉ាខាងក្រោយច្បាស់បាទមែនតើម្ដងនឹង selfie បាន15មេហ្គាពិសេសទេសម្រាប់បងប្អូនដែលត្រូវការ model នេះក៏មានអាចក្រោះការពារជម្រាបទឹកដែរសម្រាប់បងប្អូនដែលត្រូវការ V30 Plus មានតែពណ៌ខ្មៅដែលជាពណ៌ពេញនិយមជាងគេបាទអញ្ចឹងតម្លៃផ្ដល់ជូនឲ្យតែ135 grade A បាទមកសេតជូននឹងសម្រាប់បងប្អូនដែលត្រូវការ model នេះគឺប្រភេទ grade B បាទផ្ដល់ជូនត្រឹមតែ125ដុល្លារទេក៏ប៉ុន្តែថ្ងៃនេះ Magnetic Smartphone មាន promotion ពិសេសសម្រាប់បងប្អូនដែលត្រូវការប្រភេទ RGB 30+ Grade B បូកជាមួយនឹងឆ្នាំងសាកកាសសោមស្គីនបាទនឹង power bank ជូនមួយនឹងមានការធានាជូន2ខែបាទលក់ឲ្យត្រឹមតែ135ដោយ Grade A បាទអញ្ចឹងតម្លៃពិសេសមានការធានាជូននឹងប្រភេទសាំងឆ្នាំងសាកគឺ fast charge បាទនឹងកាស original តែម្ដងអឺច្រឡំមកដល់